តមកដឹងពីសត្វថ្មទាំង៣ប្រភេទដែលកំពុងរស់នៅកម្ពុជាសត្វថ្ម៣ប្រភេទកំពុងមានវត្តមាននិងរស់នៅក្នុងប្រទេសកម្ពុជាសត្វថ្មជាប្រភេទបាក់សាយកម្រនិងចិត្តផុតពួចក្នុងប្រទេសកម្ពុជាសត្វថ្មទាំង៣ប្រភេទនេះកំពុងទទួលរងគ្រោះធ្ងន់ដោយសារការបាត់បង់ទីជ្រកខ្វះចំណីអាហារនិងការបំផ្លិចជាដើមសត្វថ្មទាំង៣ប្រភេទដែលកំពុងរស់នៅកម្ពុជាទាំងនោះរួមមានថ្មត្នោតថ្មភ្លើងនិងថ្មភេ ថ្មត្នោតមានកម្ពស់281ទៅ103សង់ទីម៉ែត្រដងខ្លួនពកខ្សាច់ក្បាលនឹងកော်វែងខ្មៅមានរោមកនឹងចំក្នុងពសហើយហើស្លាប់មានពខ្មៅថ្មត្នោតមានទីជម្រកនៅតំបន់ព្រៃរបោះនៃភីអូដោនៃផ្ទៃប្រទេសជារីរឿយថ្មត្នោតរស់នៅជាវងដោយស៊ីសាក់សັບជាអាហារវាមានវត្តមានពេញមួយឆ្នាំជាពិសេសមាននៅក្នុងខេត្តប្រាវិហិស្ទឹងត្រែងកោះចេះរតនគិរីនិងមណ្ឌលគិរីនៃប្រទេសកម្ពុជាជាប្រភេទ ចិត្តផលបុយសម្រាប់រដូវបន្តពូចរបស់ថ្មថ្នោតគឺចាប់ពីខែតុលាដល់ខែឧសភាក្នុងមួយរដូវមានពងចំនួន1រីឯថ្មភ្លើងមានកម្ពស់76ទៅ86សង់ទីម៉ែត្រដងខ្លួនពណ៌ខ្មៅក្បាលនិងជើងក្រហមផ្លូវមានរោមពណ៌សនិងមានឆ្នោតសតាមបណ្ដោយកណ្ដាលស្លាបផ្នែកខាងក្រោមញីមានពណ៌ភ្នែកខ្មៅឈ្មោលមានភ្នែកពណ៌លឿងថ្មភ្លើងមានទីចម្រោកនៅតំបន់វិលព្រៃរបោះដែលមានអូហើយវីរុសនៅក្នុងប្រៃស៊ីសកស op ជាអាហារថ្ម ផ្កើងមានវត្តមានពេញមួយឆ្នាំនៅខែព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីនិងមណ្ឌលគិរីនៃប្រទេសកម្ពុជាហើយជាប្រភេទសត្វចិត្តផុតពួចហើយនៅລະດັບបន្តពុយរបស់វាគឺចាប់ពីខែតុលាដល់ខែឧសភាក្នុងមួយລະດូវមានពងចំនួន1ចំពោះថ្មាត់ផេះវិញគឺមានក compo 275ទៅ85សង់ទីម៉ែត្រសត្វពេញវ័យមានចុងខ្នងរោមកនិងផ្នែកខាងក្រោមស្លាបពសក្បាលនិងកពណ៌ប្រភេទដងខ្លួនមានពណ៌ខ្មៅថ្មាត់ផេះមានទីចម្រុក ដំបន់ត្រីលំហនិងតាមច្រលងភ្នំវីរុសនៅជីវងដោយស៊ីសាក់សាប់ជាអាហារថ្មាត់ផេះមានវត្តមានពេញមួយឆ្នាំហើយភិកចារណនៅខែប្រវីហិស្ទងត្រែងក្រចេះរតនគិរីនិងមណ្ឌលគិរីនៅប្រទេសកម្ពុជាហើយក៏ជាប្រភេទសត្វចិត្តផុតពួចផងដែររីឯរដូវបន្តពូជរបស់ថ្មាត់ផេះគឺចាប់ពីខែតុលាដល់ខែឧសភាក្នុងមួយរដូវវាមានពងចំនួន1